បាទសូមគោរពជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនម្ដងទៀតសូមស្វាគមន៍មកព្រឹកនេះជាភិក្ខុបញ្ចប់នៃការអធិដ្ឋានដែលព្រះយេស៊ូវគ្រីស្ទបានបង្រៀនសិស្សរបស់ព្រះអង្គឲ្យចេះអធិដ្ឋានប៉ុន្តែមុននឹងនេះមុននឹងបញ្ចប់ភិក្ខុទី9នេះខ្ញុំចង់អានប្រាប់លោកអ្នកបងប្អូនសារជាថ្មីម្ដងទៀតគឺនៅក្នុងព្រះគម្ពីរម៉ាថាយជំពូកទី6បាទខទី9បាទរហូតទៅដល់ខទី13បាទនៅក្នុងអត្ថបទគម្ពីរបានចែងថាអ្នករាល់គ្នាត្រូវទូលបើប្រងម្ចាស់ដូចតទៅឱព្រះបិតានៃយើងខ្ញុំដែលគង់នៅស្ថានបរមសុខឯងសូមសម្ដែងព្រះនាមរបស់រសុទ្ធរបស់ព្រះអង្គឲ្យមនុស្សលោកស្គាល់សូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះហឫទ័យរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅស្ថានបរមសុខដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដូចយើងខ្ញុំបានអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដាលឲ្យយើងខ្ញុំចាញ់ការល្បួងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណាចត្បិតព្រះអង្គគ្រងរាជទ្រង់មានរាជធានុភាពនឹងសេរីរុងរឿងអស់កលជាអង្វែងតរៀងទៅអាមែននៅថ្ងៃនេះគឺខ្ញុំនិយាយអំពីភិក្ខុបញ្ចប់ត្បិតព្រះអង្គគ្រងរាជព្រះអង្គមានរាជធានុភាពសេរីរុងរឿងអស់កលជាអង្វែងតរៀងទៅអស់លោកអ្នកបងប្អូនគឺព្រះអង្គទ្រង់មានរាជរបស់ព្រះអង្គប៉ុន្តែមុននឹងចូលទៅដល់កន្លែងហ្នឹងគឺខ្ញុំចង់និយាយខ្លីគឺមនុស្សគឺមានអំណាចរបស់ខ្លួនមានរបៀបរបស់ខ្លួនគ្រប់គ្រងខ្លួនឯងព្រះអង្គមានរបៀបរបស់ព្រះអង្គហើយខ្ញុំមានរបៀបរបស់ខ្ញុំឬក៏យើងអាចនិយាយថាលក្ខណៈរបស់យើងហើយឬក៏អំណាចសន្តថាជាអំណាចរបស់យើងហើយព្រះគឺព្រះអង្គមានរបៀបរបស់ព្រះអង្គហើយនៅលើផែនដីទាំងមូលគឺមានអំណាចរបស់គេដែលគេមានរបៀបរៀបរយនៅក្នុងការគ្រប់គ្រងអញ្ចឹងសួរថាអំណាចមួយណាល្អជាងគេមានតែព្រះជាអង្គម្ចាស់តែប៉ុណ្ណោះដែលរាជរបស់ព្រះអង្គពិតជាអស់កលនៅក្នុងព្រះគម្ពីរនិខមណ្ឌងជំពូកទី15ខ17 18ថាព្រះអង្គម្ចាស់អើយព្រះអង្គនាំប្រជារាស្ត្ររបស់ព្រះអង្គទៅដាក់លើភ្នំដែលជាចំណែកមរតករបស់ព្រះអង្គជាកន្លែងដែលព្រះអង្គបានរៀបចំសម្រាប់គង់នៅព្រះអង្គម្ចាស់អើយព្រះអង្គបានសង់សក្ការៈរបស់ព្រះអង្គឡើងដោយព្រះហស្ថរបស់ព្រះអង្គផ្ទាល់ព្រះអង្គម្ចាស់គ្រងរាជអស់កលជានិច្ចតរៀងទៅរាជរបស់ព្រះអង្គគឺអត់ដែលរលាយសាបសូន្យនោះឡើយព្រះអង្គទ្រង់គ្រងរាជនៅឯនគរឋានសួគ៌ហើយនៅលើផែនដីនេះព្រះអង្គបានឲ្យរាជនៅលើផែនដីនេះមកកាន់អាដាមនិងលោកយេអេវ៉ាជាអ្នកគ្រប់គ្រងមើលការខុសត្រូវជាអ្នកខុសហើយនឹងត្រូវគឺស្រេចទៅលើអាដាមនិងអេវ៉ាហើយគ្រប់គ្រងត្រួតត្រាដឹកនាំរបៀបរបបនៅលើផែនដីនេះក៏ប៉ុន្តែក្រោយមកអាដាមនិងអេវ៉ាគាត់បានឲ្យរាជដែលព្រះអង្គបានឲ្យមកគ្រប់គ្រងទៅកាន់មារសាតាំងអញ្ចឹងមារសាតាំងបានគ្រប់គ្រងនៅលើផែនដីនេះប៉ុន្តែព្រះអង្គបានយករាជពីមារសាតាំងមកវិញដោយព្រះយេស៊ូវគ្រីស្ទគឺព្រះអង្គសុគតនៅលើឈើឆ្កាងហើយព្រះអង្គបានឆ្កាងព្រះអង្គបានធានាព្រះអង្គបានទិញនៅអំពើបាបនិងលទ្ធផលរបស់អំពើបាបនៅលើផែនដីនៅលើលោកីយ៍នេះដាក់លើអង្គព្រះអង្គហើយពេលនោះគឺព្រះអង្គចាប់ផ្ដើមយករាជរបស់ព្រះអង្គមកវិញមកគ្រប់គ្រងវិញហើយមិនត្រឹមតែប៉ុណ្ណឹងទេគឺព្រះអង្គឲ្យក្រុមជំនុំរបស់ព្រះអង្គលោកអ្នកបងប្អូនហើយខ្ញុំដែលជាក្រុមជំនុំរបស់ព្រះអង្គបានគ្រងរាជបាទគ្រងរាជជាមួយនឹងព្រះអង្គជាមួយនឹងអាណាចក្រនៃព្រះជាម្ចាស់អញ្ចឹងលោកអ្នកបងប្អូនហើយខ្ញុំហៀងត្រឹមតែបន្តសូមអនុញ្ញាតឲ្យព្រះរាជរបស់ព្រះអង្គបានចូលមកគង់នៅក្នុងជីវិតរបស់យើងជារៀងរាល់ថ្ងៃសូមគំឲ្យរាជរបស់យើងធំជាងរាជរបស់ព្រះអង្គអស់អញ្ចឹងនៅពេលព្រះអង្គលោកអ្នកជាងព្រះអង្គចូលមកគឺព្រះអង្គបានចូលមកគង់នៅក្នុងជីវិតហើយរាជរបស់ព្រះអង្គមានឥទ្ធិពលនៅក្នុងជីវិតរបស់យើងពេលនោះយើងចាប់ផ្ដើមឃើញព្រះពររបស់ព្រះអង្គបានចូលមកក្នុងជីវិតរបស់យើងយើងចាប់ផ្ដើមឃើញរបៀបរស់នៅដែលលោកអ្នកបងប្អូនមិនដែលមានបទពិសោធន៍ពីមុនមកនៅក្នុងឆាកជីវិតឃើញទេគឺលោកអ្នកបងប្អូនចាប់បានមានរបៀបរស់នៅដូចតែព្រះអង្គទ្រង់សពតិហើយព្រះពរចាប់ដើមចូលមកក្នុងឆាកជីវិតប៉ុន្តែមានមនុស្សមួយចំនួននៅព្រះពរចាប់ដើមចូលមកក្នុងជីវិតគឺគេចាប់ដើមអបអសាទរសប្បាយជាមួយនឹងព្រះពរដែលព្រះអង្គបានឲ្យភ្លេចគិតអំពីអ្នកដែលផ្ដល់ពរដល់គេ
ចឹងគឺយើងត្រូវតែរក្សាដួងចិត្តចងចាំនៅក្នុងចិត្តគំនិតថាព្រះពរនេះទាំងអស់នេះគឺមកពីព្រះអង្គយើងត្រូវតែចាំត្រូវតែចាំខ្លួនឯងរំលឹកខ្លួនឯងថាព្រះពរដែលមកពីព្រះអង្គយើងត្រូវតែថ្វាយសេរីរុងរឿងដល់ព្រះជាអម្ចាស់មិនត្រូវលើកខ្លួនឯងគ្រងរាជលើអាណាចក្រនេះបានឡើយលូកាចំពុកទី1ខទី33ថាព្រះអង្គនឹងគ្រងរាជលើប្រជារាស្ត្រអ៊ីស្រាអែលអស់កលជានិច្ចហើយរាជរបស់ព្រះអង្គនឹងនៅស្ថិតស្ថេរឥតមានទីបញ្ចប់ឡើយរាជរបស់ព្រះជាអម្ចាស់ស្ថិតស្ថេរឥតមានទីបញ្ចប់ទេអញ្ចឹងបើព្រះអង្គគឺជាព្រះដែលគ្រងរាជដែលស្ថិតស្ថេរឥតមានទីបញ្ចប់អញ្ចឹងលោកអ្នកបងប្អូនអ្នកខ្ញុំគឺយើងត្រូវចោះចូលទៅក្រោមរាជនោះព្រោះរាជនោះជារាជដែលរឹងមាំដែលស្ថិតស្ថេរដែលខ្លាំងអញ្ចឹងលោកអ្នកបងប្អូនអ្នកខ្ញុំគន់ដល់ចូលទៅដើម្បីទទួលនៅព្រះរាជរបស់ព្រះអង្គបានន័យថាម៉េចគឺអនុញ្ញាតជារៀងរាល់ថ្ងៃសូមឲ្យព្រះអង្គជាស្ដេចនៅក្នុងជីវិតរបស់យើងសូមឲ្យព្រះអង្គគឺអនុញ្ញាតឲ្យព្រះអង្គគ្រប់គ្រងត្រួតត្រាលើជីវិតរបស់យើងអនុញ្ញាតឲ្យព្រះអង្គដឹកនាំយើងអនុញ្ញាតឲ្យព្រះអង្គបានគ្រប់គងយើងអនុញ្ញាតឲ្យព្រះអង្គបានការពារយើងអនុញ្ញាតឲ្យព្រះអង្គនាំផ្លូវយើងអនុញ្ញាតឲ្យព្រះអង្គបានកែតម្រូវកន្លែងណាដែលខុសឆ្គងនៅក្នុងជីវិតយើងអនុញ្ញាតឲ្យព្រះអង្គបានកែតម្រូវដោយសារជាព្រះអង្គគឺជាព្រះដែលពូពេញទៅដោយឫទ្ធិអំណាចនិងសេរីរុងរឿងចូលថ្វាយឫទ្ធិអំណាចនឹងសេរីរុងរឿងនេះទៅកាន់ព្រះជាអម្ចាស់ចុះកុំទុកខ្លួនឯងនៅក្នុងទំនុកដំកើងចំពោះ9ខ7ដល់10ព្រះអម្ចាស់គ្រងរាជរហូតតរៀងទៅម្ដងទៀតព្រះអង្គឡើងគង់លើបល្ល័ង្កដើម្បីវិនិច្ឆ័យទោសព្រះអង្គគ្រប់គ្រងលើផែនដីដោយសេចក្តីសុចរិតព្រះអង្គវិនិច្ឆ័យទោសប្រជាជនទាំងឡាយដោយយុត្តិធម៌សូមព្រះជាអម្ចាស់ជាបន្ទាយដ៏រឹងមាំការពារអស់អ្នកដែលត្រូវគេជិះជាន់គឺជាបន្ទាយការពារនៅពេលដែលមានអាសន្នព្រះអង្គការពារនៅពេលដែលយើងទៅជ្រកក្រោមអាណាចក្រនៃព្រះអង្គពេលមានអាសន្នគឺមានព្រះអង្គការពារអញ្ចឹងព្រះអង្គម្ចាស់អើយអស់អ្នកដែលស្គាល់ព្រះនាមព្រះអង្គអស់អ្នកដែលស្គាល់មិនលឺគេថាទេស្គាល់ដោយមានបទពិសោធន៍ដោយបានទទួលនៅព្រះពរអំពីព្រះនាមរបស់ព្រះអង្គអ្នកដែលស្គាល់ដែលមានបទពិសោធន៍អំពីព្រះនាមព្រះអង្គនឹងទុកចិត្តលើព្រះអង្គជាមិនខានត្បិតព្រះអង្គមិនបោះបង់ចោលអស់អ្នកដែលស្វែងរកព្រះអង្គឡើយលោកអ្នកបងប្អូនរាជរបស់ព្រះអង្គពិតជាសំខាន់មែនសូមឲ្យបន្តចោះចូលជារៀងរាល់ថ្ងៃរហូតដល់ថ្ងៃដែលយើងលាចាកផែននេះទៅអនុញ្ញាតឲ្យព្រះអង្គគឺជាព្រះដែលតែងតែគ្រងរាជនៅលើចិត្តលើគំនិតរបស់យើងពេលនោះលោកអ្នកបងប្អូននឹងឃើញការអស្ចារ្យជាច្រើនដែលកើតឡើងនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនឃើញថាលោកអ្នកបងប្អូននឹងបានសុខនៅក្រោមការការពាររបស់ព្រះជាអម្ចាស់នៅថ្ងៃនេះបើលោកអ្នកបងប្អូនស្ដាប់ខ្ញុំហើយបើសិនជាលោកអ្នកបងប្អូនណាមានអារម្មណ៍ថាជីវិតនេះហាក់ដូចជាអត់សូវសុខប្រហែលប្រហែលជាលោកអ្នកមនវល់មករជ្រកក្រោមការការពាររបស់ព្រះជាអម្ចាស់អនុញ្ញាតឲ្យព្រះអម្ចាស់ដឹកនាំលោកអ្នកបងប្អូនតទៅមុខទៀតជាជាងយើងជារឹះរើសដឹកនាំខ្លួនឯងដែលអត់មានការផ្ដល់ដំបូនមានអាវ៉ាត់អល់អដែលមកពីព្រះអង្គអនុញ្ញាតឲ្យខ្ញុំអធិដ្ឋានសម្រាប់លោកអ្នកបងប្អូនបន្តិចព្រះបិតាដែលជាព្រះដ៏មានបញ្ជនគង់នៅព្រះអង្គទូលបង្គំសូមអរគុណព្រះអង្គសម្រាប់ថ្ងៃដ៏ពិសេសនេះដែលទូលបង្គំសូមយាងព្រះអង្គម្ដងទៀតគង់នៅក្នុងជីវិតរបស់ទូលបង្គំនិងបងប្អូនទូលបង្គំសូមព្រះអង្គសោយរាជ្យសូមព្រះអង្គមានឥទ្ធិពលលើទូលបង្គំនិងជីវិតរបស់ទូលបង្គំនិងបងប្អូនរបស់ទូលបង្គំសូមឲ្យព្រះអង្គគឺជាម្ចាស់អាណាចក្រនេះកុំឲ្យទូលបង្គំណាម្នាក់ធ្វើជាម្ចាស់អាណាចក្រលើខ្លួនឯងសូមឲ្យព្រះអង្គត្រួតត្រាលើទូបង្គំទាំងអស់គ្នារហូតដល់ចុងបញ្ចប់នៃជីវិតទូបង្គំទាំងអស់គ្នាទូបង្គំសូមអរគុណព្រះអង្គសូមថ្វាយអាយុជីវិតទូបង្គំនិងបងប្អូនរបស់ទូបង្គំទាំងអស់គ្នានេះដាច់ទៅដល់ព្រះអង្គក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមព្រះអង្គប្រទានពរលោកអ្នកបងប្អូនទាំងអស់គ្នាជួបគ្នាពេលក្រោយ